សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះដែរយើងមកធ្វើការបន្តជាមួយសាយមួយជើងទៀតហើយសម្រាប់អ្នកអត់ទាន់មើលអេពីសូតមុននេះអាចទៅតាមដានបានសិនអ្នកមកថ្មីក៏សង្ឃឹមចិត្តល្អណាស់ជួយ Subscribe ឲ្យម្នាក់មួយផងអ្នកចាស់ក៏ដូចគ្នាដែរ Like ហ្នឹងក៏ជួយចុចឲ្យម្នាក់មួយដូចនេះបើរត់រឡាយតើយើងចូលតាមដានសាយភាពបន្តរបស់យើងតែម្ដងយើងថាឥឡូវក៏đãបានដឹងឬតាក់ទងជាមួយអូនជាអេថាទៅដើរលេងជាមួយប្រូកូហាននោះមិត្តរបស់គេពិតជាបញ្ញាផ្អើលជាខ្លាំងហើយក៏ច្នៃណាស់ដែរដូចនេះបានជាអូនជាអេនឹងចង់នាំមិត្តភក្តិរបស់គេទៅជាមួយដោយសារហោដនាងទៅដើរលេងតែជាមួយអូនណូបារ៉ានៅអូនហេបយ៉ាតែប៉ុណ្ណោះដោយហេតុនេះហើយពួកគេនឹងក៏បានថាឲ្យទៅកាន់អូនជាអេពិតជាស្គួតមែននឹងចង់ឲ្យនាងទៅដើរលេងតែពីរនាក់អន្តើជាមួយណាប្រូកូហាម្យ៉ាងវិញទៀតក៏ដោយសារតែកិច្ចសន្យាពួកគេបានធ្វើណាជាដល់ថ្ងៃផលកំណត់ដែរក៏ដូចជាឲ្យពួកគេសម្រេចចិត្តថាបន្តដំណើរទៅជាមួយគ្នាទៀតឬក៏ប្រចាំធម្មនេះឥឡូវបើកលែកមកកាន់ប្រូបើយើងវិញពួកគេនឹងក៏មានអូននៅថ្នាក់ដេចាំប្រពន្ធទៅដើរលេងអំឡុងពេលបនឈានចូលមកដល់ក៏ប៉ុន្តែប្រូក៏ហាក៏បានប្រាប់ថាក៏ប៉ុន្តែអំឡុងពេលថ្ងៃបននោះឈានចូលមកដល់គឺគាត់មានកម្រងទៅដើរលេងជាមួយនឹងអូនជូអ៊ីជាហើយធ្វើឲ្យពួកគេនឹកស្មានមិនដល់ហើយសំខាន់អីអាកិច្ចសន្យាគឺจะចាប់ដែរតើឥឡូវប្រូក៏ហាសម្រេចចិត្តអ្មេចដល់ចម្លើយរបស់គាត់គឺថាមិនបែបបញ្ញាពេកនោះទេដូចនេះមិត្តរបស់គាត់ក៏បានប្រមានអដែងថាបើមិនធ្វើវាឲ្យលឿនប្រយ័ត្នគេយកអូនជូអ៊ីទៅបាត់ពួកអីក៏ឃើញអូនជូអ៊ីមកចិត្តនេះចម្លែកជាពិសេសក៏គួរឲ្យស្រឡាញ់ខុសពីធម្មតាដែរចឹងក៏អាចមានណៃមានបរិះណាម្នាក់ដែលអូនជូអ៊ីនឹងកំពុងតែចាប់អារម្មណ៍ខ្លាំងបែបនេះដូចដែរដឹងចឹងឧទាហរណ៍បើសិនជាមានមនុស្សប្រុសណាម្នាក់ដែលនេះស្រឡាញ់ពិតមែនកិច្ចសន្យាមួយនេះនឹងត្រូវបញ្ចប់ភ្លាមតែម្ដងយ៉ាងណាក៏ដោយក៏ពេញใจដូចហើយប្រូសេនត្រូក៏បានប្រាប់ថាបើបែកគ្រប់ចាយនៅកញ្ចៃគ្រាន់តែជាការលេងសើចតែប៉ុណ្ណោះដល់ថ្នាក់នឹងផងក៏មិនដល់ពេលបន្ទាប់យើងឃើញអូនជីអ៊ីនឹងកំពុងតែញ៉ាំខារ៉េជាមួយនឹងប្រូអូជីហើយគឺប៉ុណ្ណឹងក៏បានចាប់អារម្មណ៍ឃើញអូនជីអ៊ីញ៉ាំទឹកឡាស៊ីដែលវាហាក់ដូចជាផ្អែមខ្លាំងដូចនេះក៏បានសួរទៅកាន់អូនជីតែម្ដងអដែងថានេះចូលចិត្តរបស់ផ្អែមមែនម្ល៉េះហើយអំឡុងពេលចង់ប្រកែកនោះក៏នៅឃើញការចាយរបស់ប្រូកូហាអដែងថានេះពិតជាចូលចិត្តរបស់ផ្អែមខ្លាំងពិតមែនមិនបានយកគេពេលនឹងដែរអូនជីបានសួរទៅកាន់ប្រូអូជីអដែងថាមនុស្សប្រុសភាគច្រើនចូលចិត្តមើលមនុស្សស្រីពាក់ស្លៀកអំពាក់យ៉ាកតាមែនយ៉ាងណាក្តីនេះក៏បានព្យាយាមបញ្ជាក់ប្រាប់គាត់ដែលមិត្តរបស់នាងណាមានកម្រងចង់ទៅដើរលេងជាមួយមនុស្សប្រុសម្នាក់ម្ល៉េះហើយសម្រាប់នាងក៏យ៉ាងពិបាកចិត្តមិនដឹងថាគួរស្លៀកស្លៀកអំពាក់បែបណានោះឡើយជាពិសេសកំប៉ុងផ្អែកទៅលើរូបរាងមុខមាត់ជាមនុស្សប្រុសរបស់នាងខ្លាចថាពាក់តែមិនសមដែលនេះហើយប្រូអូជីក៏ចាប់ដើមចៃដែលក៏មិនខ្វល់ឡើយទៅកាន់មនុស្សស្រីម្នាក់នោះស្លៀកពាក់សមឬក៏មិនសមដោយសារតែកែប៉ាត់ក៏ពិតជាសប្បាយចិត្តណាស់បើសិនជាមនុស្សស្រីម្នាក់នោះបានជាមកខាងគេនៅដើរលេងនៅក្នុងពិធីបុណ្យជាមួយនឹងគាត់ដូចនេះនាងក៏បានអរគុណចំពោះចម្លើយមួយណាងហើយអំឡុងពេលអារម្មណ៍កំពុងតែល្អក៏ស្រាប់តែប្រូអូជីសួរទៅកាន់នាងចង់ដឹងថាកែប៉ាត់តើនាងកំពុងតែមានកម្រងចង់ទៅដើរលេងជាមួយណាគេម្នាក់អំឡុងពេលថ្ងៃបុណ្យនឹងឈានចូលមកដល់មែនក៏មិនតែទាន់បានដឹងស្អីហោះក៏ឃើញថាប៉ាអូនជាអេមកដល់ទីនេះដែរពីហើយធ្វើនាងក៏មានអារម្មណ៍ប្រសើរឡើងវិញព្រោះថាគាត់ទៅគឺទឹកមុខបើប្រូអូជីប្រសិទ្ធវិសាទរបស់នេះចង់ដំណើរការខុសប្រក្រតីជាណាក្តីគេពេលហ្នឹងប៉ារបស់គេហ្នឹងក៏បានណែនាំប្រូកូហាដោយសារតែឃើញគាត់នៅខាងក្រៅណាមួយមិត្តរបស់គាត់ប្រូសេនត្រូហ្នឹងក៏ចង់ញ៉ាំខារ៉េដែរមិនបងយល់គេពេលហ្នឹងប្រូកូហាក៏បានចាប់អារម្មណ៍ទៅកាន់ប្រូអូជីនឹងមិនដឹងថាមានមនុស្សប្រុសម្នាក់កំពុងតែធ្វើការជាមួយអូនជីអ៊ីសោះតើពេលឃើញចឹងបានជាអូនជីអ៊ីការពារប្រូអូជីនាំគាត់ទៅខាងក្រោយបាត់ទៅដូចនេះមិត្តរបស់គាត់ទាំងពីរក៏បានប្រាប់ទៅកាន់ប្រូកូហាថាមើលទៅអ្វីៗបានបញ្ចប់ត្រឹមនេះហើយនៅស្ថានភាពអញ្ចឹងយកថាសម្រាប់ប្រូកូហាហាក់ដូចជាមិនសប្បាយចិត្តទេអំឡុងពេលឃើញអូនជីអេកំពុងតែស្និទ្ធស្នាលជាមួយនឹងប្រូអូជីជាឧស្សាហ៍ប្រូអូជីនោះក៏សង្ហាទៅទៀតនាំក៏បាននឹកឃើញការចែករបស់ប្រូសេនត្រូអដែងថាមកចិត្តនេះឃើញអូនជីអេចម្លែកបរួនជាមួយនឹងគូអេសឡាញខពីធម្មតាដែរជាឧស្សាហ៍ក៏អំឡុងពេលជួបជាមួយប៉ារបស់អូនជីអេមិនដំបងគឺគាត់មិនចង់ចូលមកញ៉ាំអីនោះទេក៏ប៉ុន្តែដោយសារតែឃើញពួកគេទាំងពីរស្និទ្ធស្នាលជាមួយគ្នានឹងឯងទើបផ្ដាល់ឲ្យគាត់ចូលមកតែម្ដងឥឡូវអំឡុងពេលដែលអូនជីអ៊ីកំពុងអានការកំងរបស់ពួកគេក៏ចាប់អារម្មណ៍ឃើញប្រូកូហាសលឹងមុខនាងឬក៏បានប្រាប់ទៅកាន់អូនជីអ៊ីទៀតអដែងក្នុងថ្ងៃនេះនាងពិតជាគួរឲ្យស្រឡាញ់ណាស់ដល់ហេតុបែបនេះគ្រប់គ្នាចាប់ដើមគាំងលុះមកដល់ពេលបន្ទាប់ក៏ឃើញថាប្រូអូជីក៏បានចាប់អារម្មណ៍នៃថេកខែអំឡុងពេលឃើញស្អីនេះជាប់ទៅនឹងកាជារបស់អូនជីអ៊ីដល់ពេលយកមកមើលតែឃើញថានោះគឺជាឡាស៊ីដែលអូនជីអ៊ីបានផឹកនឹងឯងនិយាយទៅអំឡុងពេលឃើញគេកំពុងតែរៀងស្វិតចុះឡើងប្រូកូហានៅមិនសុខឡើយថែមទាំងធ្វើឲ្យកពប់កែវទឹករបស់ខ្លួនឯងទៀតដូចនេះអំឡុងពេលដែលអូនជីអ៊ីកំពុងតែរៀបចំការកពប់ទាំងអស់ហ្នឹងក៏ប្រូកូហាមកកាន់ដៃរបស់នេះតែម្ដងឬក៏បានប្រាប់ទៅកាន់អូនជីអ៊ីអដែងថាការធ្វើកពប់មួយនេះគ្រាន់តែជាគោលបំណងរបស់គាត់តែប៉ុណ្ណោះដោយហេតុនេះចាប់ផ្ដើមអៀនដែរទើបជាចង់បបួលប្រូកូហាទៅនិយាយគ្នានៅខាងក្រៅវិញឥ
ឥឡូវនេះក៏បានសួរអដែងថាគាត់កំពុងមានបញ្ហាស្អីគេដោយសារតែលើទង្វើនៃការធ្វើរបស់គាត់ទាំងអស់នោះនេះមិនសិតហាមគាត់មិនអើយមិនញ៉ាំអីនៅទីនេះទៀតបានឡើយទើបឥឡូវនេះក៏បានចៃអដែងថាអាប៉ែនោះមើលទៅសង្ហាណាស់ណោះបើតាមជាក់ស្ដែងក៏មិនថាស្អីប្រហែលឡើយគ្រាន់តែថាការពិតទៅអំឡុងពេលឃើញពួកគេទាំងពីរកំពុងតែស្និទ្ធស្នាលគ្នាខ្លាំងនាំឲ្យគាត់ណែចង់ដឹងចង់ឃើញដែរពីតំណែងរបស់ពួកគេទាំងពីរដែលនេះបានជាអូនជាអ៊ីតបអដែងសម្រាប់តំណែងមួយនេះមិនជារបស់គាត់ឡើយហើយដែលសំខាន់ទៀតនោះនេះឃើញថាគាត់ហាក់ដូចជាចម្លែកខុសពីធម្មតាបានជាគេពេលហ្នឹងគាត់ក៏បានភ័យទៅកាន់អូនជាអ៊ីអដែងតតងទៅនឹងរកពីទាំងអស់នោះគឺដោយសារតែគាត់ចំណានខ្លាំងពេកឬក្រៅពីនិយាយហើយក៏បានចូលទៅខាងក្នុងវិញតានិយាយពីថាឥឡូវនេះសម្រាប់អារម្មណ៍របស់ប្រូកូហាមកក៏ចាប់ផ្ដើមមានខឹងដែរឬចំណែកឯអូនជាអេក៏កំពុងតែកៀងខ្លាំងខយពីលើការចែករបស់គាត់អញ្ចឹងបើទោះបីជាណាក៏ដោយអំឡុងពេលលេងចាអ្នកមិនតាន់ទៅយកការចែករបស់គាត់នៅឡើយជាពិសេសក៏ឃើញថាប្រូកូហាញ៉ាំខារ៉េនិងអង្គុយចែកគ្នាដូចជាគ្មានរឿងអីកើតឡើងអញ្ចឹងបូករួមជាមួយឡើយក៏គាត់អត់បានមកចែកជាមួយនាងដែរជាស្ដែងក៏ដោយសារការកាត់ទាំងអស់នោះនាងបាននឹងធ្វើបែកកែវតែក៏ត្រូវបានជួយដោយប្រូអូជីដល់អំឡុងពេលកំពុងចែកគ្នាចល័ននៅក្នុងចិត្តរបស់នាងក៏ដឹងជាច្បាស់ថាប្រូកូហាកំពុងទៅលួចស្ដាប់ទៅលើការចែកទាំងអស់នេះម្ល៉េះហើយមិនបានយកទៅប្រូកូហាចង់លាចាក់ចេញពីទីនោះតែម្ដងទៅដោយនេះហើយនាងក៏បានរត់ទៅតាមគាត់ឬក៏បានអរគុណចំពោះការមកញ៉ាំអាហារនៅហាងរបស់នាងក៏ប៉ុន្តែជាណាក៏ដោយគាត់អត់មានបានតបអីច្រើនទេណាមួយទៅក៏លៀននាងធ្វើនឹងសិនដែរយ៉ាងធ្វើនាងក៏មានអារម្មណ៍មិនល្អហើយបើកលែកមកកាន់ប្រូកូហាមកពេលរបស់គាត់ក៏និយាយដែរអត់ដែរមិនគួរគាត់ទៅធ្វើអញ្ចឹងទេគៀពេលដែលនាងមកនិយាយជាមួយគាត់តែគាត់បែរជាលៀននាងធ្វើនឹងទៅវិញជាណាក៏ដោយទៅលើការគាត់របស់គាត់គឺគ្មានឃើញតែមានបញ្ហាស្អីនោះទេដូចនេះបានប្រូសេនត្រូនិយាយបដ អដែងតែរកពីរបស់គាត់អញ្ចឹងដោយសារតែចំណានពេលឃើញអូនជាអេនៅជាមួយនឹងអាប៉ែមួយនោះមែនជាស្ដែងអំឡុងពេលប្រូសេនត្រូកំពុងលេងសើចក៏ឃើញប្រូកូហាកំពុងតែខឹងបដ ណយពួកគេតាំងពីក៏ឃើញដោយសារតាមតែឃើញប្រូកូហាខំបែបនេះពីមុនមកនៅឡើយតែមកដល់ពេលយប់អូនអេចាប់ដើមមើល history អំឡុងពេលឆាតជាមួយនឹងប្រូកូហាបូរួមជាមួយការនឹកឃើញពីសម្ដែងអដែងថាគាត់កំពុងតែចំណានខ្លាំងមិនយូរប្រហែលណាក៏បងស្រីបងនេះមកដល់ផ្ទះដែរដូចជាចាប់ដើមសួរនាំតាក់ទងទៅនឹងអ្នកចូលមកធ្វើការថ្មីហ្នឹងជាមិត្តប្រុសរបស់នាងនឹងមែនដោយសារឃើញឈ្មោះអូជីមានណែទៅលើព្រះអម្ចាស់អាពេលចឹងបានជានាងប្រកែកមកដែលមិនមែនមានរឿងអីចឹងឡើយតាក់ទងទៅនឹងមនុស្សម្នាក់ដែលនាងកំពុងតែដែលជាមួយណាគឺព្រះអម្ចាស់មួយទៀតទេចេះស្ដាប់មកនិយាយដល់ទៅនាងហាក់ដូចជាមិនទាន់ទុកចិត្តទៅការពេទ្យនឹងនៅឡើយពេលខ្លះក៏ឃើញថាគាត់មិនសូវខ្វល់និយាយក៏មិនចេះគិតនាំឲ្យនាងបាក់យល់ពីគាត់ខ្លាំងណាស់ហើយបើឧទាហរណ៍យកគាត់ទៅប្រៀបធៀបជាមួយសត្វនោះប្រៀបបានដូចជាសត្វកញ្ជ្រោងដែលចូលចិត្តបោកប្រាស់អ្នកដទៃចឹងព្រះអង្គម្ចាស់ច្រឹកផ្សាយផ្សានចឹងហ៎ជាភាសាអីនោះបើទោះបីជាណាពួកគេទាំងពីរនឹងហាក់ដូចជាមិនទាន់យល់ពីអារម្មណ៍គ្នាទៅវិញទៅមកនៅឡើយបើទោះបីជាអំឡុងពេលមុនក៏ធ្លាប់និយាយថាស្លាយមកកាន់នាងក៏ដោយក៏ប៉ុន្តែយ៉ាងណាក៏ពីព្រោះមកពីរូបរាងនៅមុខមាត់របស់នាងហើយជាភាសាអីនោះរកពេលដែលគាត់និយាយពាក្យណាម្ដងនាងសឹងថាមិនអាចគ្រប់គ្រងទៅលើខ្លួនឯងបាននៅឡើយតែហេតុនេះបានជាបងនាងប្រាប់វិញទៅដើមបាច់ទឹកខ្វល់អារឿងនឹងទេអត់ថាបើសិនជាគេចាប់អារម្មណ៍មកកាន់យើងវាជារឿងដ៏ល្អចឹងហើយអ្វីដែលសំខាន់ដែលបងនេះចង់ដឹងនោះគឺថាអូនជូអ៊ីដែលចាប់អារម្មណ៍ណាគេខាពីប្រូកូហាអត់ជាស្ដែងក៏ទទួលស្គាល់បើសិនជាអូនជូអ៊ីប្រកាសទុកមុនអំឡុងពេលដែលឈានជើងចូលទៅផ្លូវទាំងអស់ហ្នឹងក៏ប៉ុន្តែយ៉ាងណាក៏ដោយក៏មិនចង់ឲ្យនាងទៅកិតអញ្ចឹងច្រើនដងនៅឡើយព្រោះថាការធ្វើបែបនេះតំណែងរបស់ពួកគេអាចនឹងបែកគ្នាចឹងត្រូវតែប្រយ័ត្នផងមិនជឿប្រមាថរហូតដល់ថ្ងៃស្អែកគេពេលដែលសិស្សកំពុងតែរៀនធ្វើម្ហូបឃើញថាអូនជូអ៊ីនឹងមិនបានផ្ដោតអារម្មណ៍នោះទេអញញ៉ៃឡើងពេញនឹងតែម្ដងតើពេលរៀបចំអាហាររបស់ខ្លួនឯងហើយមិត្តភ័ក្តិរបស់នាងក៏សួរអ្មេចបានជានាងញ៉ៃមិនក្នុងថ្ងៃនេះនឹងបានជាដល់តែគឺនាងកំពុងតែកាត់តាក់តងទៅនឹងអំឡុងពេលដែលត្រូវទៅដើរលេងជាមួយនឹងប្រូកូហាមួយថ្ងៃនេះទៀតយ៉ាងហើយបន្ទាប់ពីមានបញ្ហាអញ្ចឹងកើតឡើងតើពួកគេនឹងតែបន្តដើរលេងជាមួយគ្នាទៀតឬក៏ថាបញ្ចប់តំណែងធំណាំងដោយនេះបានជាមិត្តរបស់គេណែនាំមកទៅបន្តបើសិនជាយ៉ាងណាចំណាយឯងនាងក៏ទៅឲ្យនំមួយនេះទៅកាន់ប្រូកូហាដូចនេះនាងក៏អៀនមិនចង់យកទៅទេក៏ប៉ុន្តែយ៉ាងណាក៏ដែរក៏ត្រៀមខ្លួនជាស្រេចដើម្បីយកទៅឲ្យគាត់និយាយលេងសោះនាងពិតជាទៅធ្វើមែនភ្លាមអំឡុងពេលកំពុងតែដើរនៅរោងចាំប្រូកូហានោះសម្រាប់អារម្មណ៍របស់នាងក៏ចាប់ផ្ដើមកាត់អដែងតែពេលនេះនាងហាក់ដូចជាកំពុងតែដើរសង្សារអញ្ចឹងឡើងជាមនុស្សម្នាក់ដែល single ដោយការពីមុនជាណាក៏ដើមមិនគួរណាទៅកិនអញ្ចឹងទេក៏ប៉ុន្តែរៀបទៅមកទៀតក៏ប្រទះជាមួយនឹងប្រូកូហាតែម្ដងដូចនេះដោយសារតែកតាអៀនរបស់នាងពេលនឹងធ្វើនាងធ្លាក់ទៅលើចដាតែក៏ត្រូវបានប្រូកូហានេះជួយតាន់យ៉ាងណាក៏ដោយគាត់សំទោសផងដែលច្រឡំអោបដល់ពេលចង់និយាយគ្នាបន្តទៀតណាមិត្តរបស់គាត់ក៏មករំខានទៅជាបានបណ្ដេញពួកគេនឹងឲ្យទៅផ្ទះមុនទៅដោយសារតែពេលនេះក៏បានឃើញអដែងថាអូនជាអេកំពុងតែចង់និយាយជាមួយនឹងគាត់បូរួនជាមួយការស្នើសុំរបស់នាងណា
ចង់ដើរទៅផ្ទះជាមួយនឹងគ្នាដែរនិយាយតែសម្រាប់អារម្មណ៍បើអូនជាអ៊ីគ្រាន់តែឃើញទឹកមុខរបស់គាត់អ្នកចាប់ដើមសួរតែម្ដងតើមានអាគេផ្សេងក្រៅពីគាត់អត់ដែលធ្វើនាងមានអារម្មណ៍បែបនេះឥឡូវអំឡុងពេលដើរទៅជាមួយគ្នានោះអូនជាអ៊ីក៏ចាប់ដើមសួរព្រោះតែការប៉ាត់អំឡុងពេលនិយាយជាមួយមនុស្សនៅក្នុងថ្នាក់របស់គាត់ឮគេថាគាត់កំពុងតែមានបញ្ហាទៅអอฟហ្វីសអាពេលចាស់ទើបគាត់ប្រាប់ទៅគឺដោយសារតែគាត់ទិញរបស់ច្រើនពេកមកញ៉ាំអាហារថ្ងៃត្រង់បូករួមសំបីតែសាច់គោផងដែរដោយសារតែគាត់នឹងជាមនុស្សម្នាក់ដែលចូលចិត្តលេងផ្លូវកាត់ខ្លាំងតបែបនេះអ្នកក៏នឹកឃើញព្រឹត្តិការណ៍ជួបគ្នាដំបូងដោយសារតែការលេងផ្លូវកាត់ហ្នឹងហើយបណ្ដាលឲ្យពួកគេទាំងពីរក៏ជួបប្រទះគ្នាយ៉ាងណាក្ដីអំឡុងពេលដើរនៅបន្តនិយាយគ្នាទៅនោះអូនជាអេក៏ចាប់ផ្ដើមចាប់អារម្មណ៍ឃើញថាពួកគេទាំងពីរណានិយាយគ្នាហាក់ដូចជាគ្មានសម្ពាធអីសោះប្រៀបបានដូចជាមនុស្សដែលស្គាល់គ្នារាប់ឆ្នាំអញ្ចឹងយ៉ាងណាក្ដីអំឡុងពេលនឹងដែរអ្នកក៏ចាប់ផ្ដើមបបាយ top page តែនឹងក៏មានអ្នកទេមកដែលនៅជាប្រូ OG ដោយសារតែគាត់មានបញ្ហារថភ្លើងអាចជាតែធ្វើការមិនទាន់ពេលនោះឡើយដល់ហេតុអំឡុងពេលឃើញនាងនិយាយទូរស័ព្ទជាមួយប្រូ OG សម្រាប់ប្រូកូហាហាក់ដូចជាមានអារម្មណ៍មិនល្អឡើយព្រោះដោយសារតែគាត់នោះហាក់ដូចជាស្អាតនឹងសង្ហាដែរវាក៏មានន័យថាអូនជាអេអាចជាមានចិត្តទៅកាន់គេដូចគ្នានិយាយតែបើទោះបីជានាងខំប្រកែកយ៉ាងណាក៏ឃើញគាត់នៅតែមិនសប្បាយចិត្តអំឡុងពេលនេះមកលេខទូរស័ព្ទរបស់ប្រូ OG ទើបជាអូនជាអេចាប់ផ្ដើមនិយាយតែម្ដងអដែងថាគាត់នោះក៏មានមនុស្សស្រីច្រើនដែរដែលធ្លាប់និយាយនៅមេលេខទូរស័ព្ទរបស់ពួកគេតាក់តងរឿងហ្នឹងមិនអីទេគាត់អាចលុបចេញឥឡូវក៏បានដែរសំខាន់អីទៀតណោះគឺតាក់តងទៅនឹងរឿងម្សិលមិញដូចគ្នាតែការនិយាយរបស់គាត់តាក់តងទៅនឹងចំណាននោះមិនវិញនៅបើចាំបាច់សូមគាត់ឈប់និយាយពាក្យហ្នឹងទៀតទៅដោយសារតាមអីដែលនាងយល់នោះគាត់ក៏អាចធ្លាប់និយាយពាក្យហ្នឹងទៅកាន់មនុស្សស្រីជាច្រើនទៀតដែរដល់នេះអំឡុងពេលឃើញរកពេលនៃការនិយាយរបស់នាងចឹងគាត់ក៏បានឆ្លើយតបមកទៅវិញអដែងថាគាត់មិនដែលនិយាយពាក្យទាំងអស់ហ្នឹងទៅកាន់មនុស្សស្រីណាក្រៅពីអូនជូអ៊ីនោះទេយល់មែនក៏ដោយសារការស្រែករបស់គាត់ខ្លាំងទើបជាប្រាប់នាងឲ្យភ្លេចរឿងហ្នឹងចោលទៅរួចក៏បានសម្រេចចិត្តលាអូនជូអ៊ីដើរចេញប្រទេសនេះដោយហេតុនេះក្រៅពីឃើញរឿងហ្នឹងកាត់ឡើងនាងក៏បាននឹកឃើញពីសម្ដែងរបស់បងស្រីខ្លួនឯងអដែងថាទៅលើការបារម្ភវាជារឿងដ៏ល្អក៏ប៉ុន្តែបើសិនជានាងធ្វើវាជ្រុលពេកក៏វានាំមកដល់បញ្ហាវិញដែរបែបហ្នឹងហើយសារយើងបើយើងទៅលើអេពីសូតមួយនេះក៏មានតែប៉ុណ្្នឹងឯងអូខេគេបើសិនអ្នកចូលចិត្តជាមួយការសម្ដែងនៃការស្កែបរឿងរបស់ខ្ញុំសាគូរ៉ាក៏សកម្មអ្នកតាគ្នាណាចុចល្អជួយចុច subscribe ឲ្យម្នាក់មួយផងណាដើម្បីច្បល់អាចខមមិននៅការខមបានដូចគ្នាចា៎ស្អីបើយើងក៏មានតែប៉ុណ្្នឹងឯងជួបគ្នានៅពេលក្រោយទៀតបាយបាយ